ជម្រាបសួរពុកម៉ែបងប្អូនបាទអឺនេះគឺជាដំណាំស្វាយអ្វីដែលខ្ញុំមកចង់បញ្ជាក់ម្លេះពុកម៉ែបងប្អូនបាទអឺយើងមិនបាច់ចាំដាំរើសពូជពេកទេបាទមូលហេតុអីបាទគឺយើងអាចកាត់តដើមបានបាទហើយហេតុអីបានជាគេមិនផ្សាំបាទស្វាយយកមកដាំតែម្ដងទៅវាទទួលបានផលលឿនហេតុអីចាំបាច់តធ្វើអីបាទអានឹងជាមូលហេតុទី1ដែលពុកម៉ែបងប្អូនគាត់ឆ្ងល់ទូទៅណាបាទតាមពិតគឺស្វាយយើងមិនអាចផ្សាំយកមកដាំបានទេពីព្រោះអីវាអត់មានឫសកែវនៅពេលដែលអត់មានឫសកែវខ្យល់មុំមុំឯអាលុំដើមអស់ខូចមកចាកាហ្នឹងដាំខូចហ្មងដូចថាខ្យល់ប៉ះផ្ជុះតិចតួចហ្នឹងអាផ្ជុះមុំមុំហ្នឹងមិនមែនខ្យល់ផ្ជុះខ្លាំងទេបាទខ្យល់ផ្ជុះមុំមុំហ្នឹងក៏វាលើងឫសតែម្ដងបាទនិយាយខ្យល់គឺលើងឫសនៅពេលដែលយើងផ្សាំដើមស្វាយយកមកដាំជាលក្ខណៈចាកាយើងទៅបាទអាហ្នឹងគឺប៉ះពាល់បំផុតគឺនៅពេលដែលខ្យល់មកគឺបាក់មិនមែនបាក់គឺលបើកទាំងឫសតែម្ដងពុយព្រោះវាអត់មានឫសកែវហើយគេបដោះកូនយកមកដាំបែបនេះហើយគេតមេហ្នឹងដោយសារតែមានឫសកែវទុកខ្យល់មិនក៏វាអត់ដួលដែរហើយសួរថាចុះបើខ្ញុំត្រូវការពូជបាទបាទពូជផ្សេងវាងាយបានបាទអញ្ចឹងអត់បញ្ហាទេបងប្អូនដាំដើមស្វាយអីដាំសិនទៅបាទដាំរួចហើយបាទដោះអញ្ចឹងហើយយើងអាចកាត់តមេបានតាមអំពើចិត្តមកខ្ញុំចង់បានពូជអីឥឡូវបើចង់ពូជកៅលមៀតកាត់យកអាដើមដើមកៅលមៀតមកមកតជាមួយអាដើមស្វាយយើងដាំស្រាប់បាទអាហ្នឹងគឺបានដូចគ្នាចង់បានពូជមកវាកាំងណាក៏បានដែរឲ្យតែស្វាយដូចគ្នាគឺតជាប់ហើយបាទអញ្ចឹងអាស្វាយដែលតខ្ញុំនឹងបង្ហាញតិចទៀតបាទបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញអានេះខ្ញុំប្រាប់ប្រាប់ថាគេដាំពីគ្រាប់មកបាទដាំពីគ្រាប់មកគឺដើម្បីបានឫសកៅបាទយើងដាំឲ្យចំប្លុកចាំទីតាំងដែលយើងចង់ដាំណាដូចថា2-300ដើមអីចឹងហើយសួរថាងចុះបងបើសិនជាយើងតឲ្យចាំយកទៅដាំបានដូចគ្នាបាទបានដូចគ្នាប៉ុន្តែពេលខ្លះពុកម៉ែបងប្អូនណាបាទពេលខ្លះយើងពិបាករកមេឃពិបាករកពូជយកមកតណាអញ្ចឹងទុកយូរយូរទៅអាស្វាយដែលយើងបណ្ដោះហ្នឹងវាធំទៅធំទៅណាវាខុសទីតាំងវាពិបាកថែទាំអញ្ចឹងនៅពេលដែលយើងដាំមកហើយចឹងទៅចាំតក្រោយគឺជាការងាយស្រួលមែនទែនបាទចង់3-4ឆ្នាំក្រោយគេដូរពូជមិនយើងតមេឃផ្សេងទៀតទៅបាទអញ្ចឹងខ្ញុំទៅឲ្យមើលពុកម៉ែបងប្អូនមើលអាស្វាយដែលខ្ញុំតរួចណាបាទបាទនេះស្វាយដែលខ្ញុំបន្តរួចហើយបាទហ្នឹងហើយហើយសួរតឡើងណានេះបាទពុកម៉ែបងប្អូនមើលទៅបាទនេះកន្លែងតបាទតហើយដាំអញ្ចឹងគឺដឹងតែតនីហើយអានេះពូជអាផ្លែធំធំណាបាទខ្ញុំភ្លេចឈ្មោះវាបាត់ហើយបាទអឺស្វាយហ្នឹងគឺផ្លែធំធំមែនទែនបាទគឺ1គីឡូកន្លះ2គីឡូឯងក៏មានដែរបាទអញ្ចឹងខ្ញុំតមេអញ្ចឹងទៅបាទឃើញបានទេបងប្អូនឥឡូវថាកុំឲ្យថាមើលមកឃើញបាទឲ្យមើលចិត្តនេះនេះឆ្នាំតតពីគុលមកអញ្ចឹងតែម្ដងបាទដោយសារតែដើមពីមុនតូចទេបងប្អូនយល់ល្អបងប្អូនពេលដែលតណាបាទពេលដែលតជាងទុកទុកស្លឹកខ្លះដើម្បីវាសំយោគបាទនៅពេលវាសំយោគវាឆាប់ជាប់បាទវាឆាប់ជាប់អូខេអញ្ចឹងនេះឃើញទេកាត់ធំនឹងមកគឺតបានតែដោយសារស្វាយនេះខ្ញុំតរួចហើយបាទគឺវាលូតលាស់អានេះបើសិនរយៈពេលដែលខ្ញុំបានតមកប្រហែលជាប្រហែលដូចជាកន្លះឆ្នាំបាទអាចថា7 8ខែហ្នឹងហើយបានប៉ុណ្ណឹងហើយនេះដោយសារឧបសគ្គមួយទៀតបាទគឺយើងបានមានឧបសគ្គទេយើងកាត់ចុងដើម្បីបែកធាងអញ្ចឹងណាខ្ញុំចង់ឲ្យវានៅទីបហើយបើសិនបងប្អូនជួបឧបសគ្គដូចស្វាយមួយទៀតដែរខ្ញុំឲ្យមើលអានេះគឺកូស៊ីបាទកូវីស៊ីណាណែកូវីស៊ីដាច់ចុងអស់វានេះបែកធាងថ្មីហ្នឹងដល់ចឹងទៅវាធ្វើឲ្យស្វាយយើងក្រិននេះអានេះមួយឆ្នាំជាងឃើញវានៅក្រិននេះបងប្អូនប៉ុន្តែអត់បញ្ហាទេយើងអាចឆ្នៃបានដល់យើងកាត់តមកបាទកាត់ពីធំនេះបានដូចថាស្វាយមានកម្លាំងហើយបាទយើងកាត់ធំនឹងមកបាទហើយពុះជា2ចឹងមកសោកអានោះចូលទៅរុំមកចិត្តឲ្យកន្លែងទៅណោយុថងគ្រប់ពីលើកុំឲ្យចូលទឹកកណាជ្រឹកចូលទឹកវាធ្វើឲ្យលួយចឹងអត់ជាប់ទេបាទហ្នឹងហើយចឹងឪពុកម៉ែបងប្អូនអត់មានបបិសោក៏ដោយធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅបាទធ្វើច្រើនដងចេះមានបបិសោច្រើនថ្ងៃក្រោយតមួយដឹងមួយហ្មងបាទហ្នឹងហើយអានឹងអ្វីក៏ដោយយើងអនុវត្តញយញយដងទៅយើងចេះហើយបាទហើយគ្មានអ្វីក្រៅពីការអនុវត្តផ្ទាល់ទេបងប្អូនបើយើងអត់អនុវត្តផ្ទាល់គឺមិនងាយចេះទេបាទអញ្ចឹងដូចស្វាយនេះអញ្ចឹងបាទមុននឹងខ្ញុំចេះតមេឃតអីហ្នឹងគឺធ្វើអត់ជាប់ច្រើនដងហើយហើយជាបបិសោគឺកបិតទៅរោលភ្លើងបាទទៅលោភ្លើងឲ្យងាប់មេរោគបើមិនចឹងទេមេរោគបៀមនឹងកបិតនឹងពេលយើងជ្រៀកដើមសំ
to mê nó cứ vì mê rốt chọp nè nó giờ bây dừng to hay dừng rốm tao chỉ là lùi và chọp vậy tại dừng tao rô là bật bật pu to nó dừng tao rô là đi kẹt đấy rồi còn bật mây cái đó mà dừng rô đầy phơi nữa mà rô là đào hết trăm vô mà thôi nhá cứ mà rồi phê rối cứ ai ta câu sầm buôn phê rối đã chọp vậy mà đúng rồi chẳng học côn chim rệp lý bà cầm tháp bông mai bông pu nằng bàn chim này đằng thay thay bật to tiếng để tôi chim muôn nằng chim này đằng cả sự cam bà học côn chim rệp lý bà.